នេះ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 មួយមួយដល់ដល់ឃើញមែនភ្លុកទៅបាយទៅបាយអេអេទៅមកបាយទៅទៅអ្នកជំនាញអូ no ត្រីយកទៅសង្គ្រោះត្រីយកសង្គ្រោះត្រីទីតែណាស់ឆ្ងាយរាប់គីឡូអំចោះត្រីមកត្រីដែលវាមកក្នុងរដូវភាសាត្រូវទៅបានខាស់ជាងទៅនេះសរស្គូអូអូតែមានហេតុអត់ងាត់ទេយកវាទៅសង្គ្រោះហ្នឹងចឹងកាន់ឃើញមិនមែនទេអូច្រើនណាស់លោកគ្រូនេះមើលនេះចាំទៅចុះអូកូនដែងកូនដែងអូនោះកូនដែងកូនដែងកូនដែងអូច្រើនមែនអូច្រើនលោកគ្រូនេះច្រើនណាស់អូនេះទឹកមកកុកលុកសោះត្រីនឹងអូនេះមកទឹកដល់កដាលនេះមនុស្សជំនាញនេះចាប់ដល់បុគ្គលក្មេងវិញច្បាច់កលលិនដាត់កលលិនដាត់អូចាំមិនខ្លាចងាប់ទេក៏មានកដាមទៀតបាទយកយកទៅត្រីហ្នឹងយកត្រីក្តាមយកសង្គ្រោះហ្នឹងបើហ្នឹងអេដាក់ថាអីឌូទៅក្តាមអ៊ុនដឹកយកឯងណាអ៊ុនដឹកអូក្តាមសោះអ៊ុនដឹកណាមែនណានេះសัตว์គេដែរចូល in the fall right ដល់ព្រិចដល់សក្រីអស់ហើយណាអស់អស់ណាអូនេះគ្រូនេះអូច្រើនអស់ណាព្រមតែជ្រួយហ្នឹងណាអូណាអូជួយទៅចាប់បានមួយខ្លួនឯងមកបានអត់ទីវាឡើងនេះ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 អូត្រីក្រាញ់ទៅឈើនេះចាប់បានមួយចាប់បានជួយសង្គ្រោះបានគ្រប់គ្នាគេថាបានសង្គ្រោះចាប់បានហ្មងដេកអត់មុតទេអីចាប់បានចា